ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញបងប្អូនអំពីវិធីឆាសាច់គោជាមួយនឹងម្រះព្រៅចានៅពេលនេះបងប្អូនមកមើលពីវិធីធ្វើនិងគ្រឿងផ្សំរបស់នាងខ្ញុំមានដូចជាសាច់គោម្រះព្រៅឆាជំពោះគ្រឿងទេសខ្ញុំមានដូចជាម្សៅស៊ុបស្ករអំពៅប្រេងខ្យងទឹកត្រីខ្ទឹមសចិញ្ច្រាំនិងម្ទេសស្រស់ ចានៅពេលនេះសាច់គោរបស់ខ្ញុំបានហាន់ជាបន្ទះស្ដើងស្ដើងបែបនេះរួចរាល់ហើយដែរបន្តមកទៀតខ្ញុំយកមកប្រឡាក់ជាមួយនឹងម្សៅស៊ុបមួយចុងស្លាបព្រាចូលបងប្អូនចាបន្តមកទៀតខ្ញុំច្របល់គ្រឿងទាំងអស់នេះឲ្យបានចូលសព្វជាមួយនឹងសាច់គោបានល្អចាខ្ញុំធ្វើបែបនេះដើម្បីឲ្យសាច់គោរបស់ខ្ញុំនៅពេលដែលយកទៅឆាទៅគឺវាមានរសជាតិឆ្ងាញ់និងមិនស្វិតទេបងប្អូន ចានៅពេលនេះឃើញថាម្សៅស៊ុបរបស់ខ្ញុំបានចូលសព្វជាមួយនឹងសាច់គោបានល្អហើយជាបន្តមកទៀតបងប្អូនមកមើលពីវិធីឆារបស់នាងខ្ញុំវិញម្ដងចាដល់ជាដំបូងខ្ញុំបើកភ្លើងដាក់ខ្ទះឲ្យក្តៅជាមុនសិនចាបន្ទាប់ពីខ្ទះក្តៅហើយខ្ញុំចាក់ប្រេងចូល ចាបន្តមកទៀតខ្ញុំដាក់ខ្ទឹមសចិញ្ច្រាំនិងម្ទេសចូល ចាខ្ញុំបំពងគ្រឿងទាំងអស់នេះឲ្យបានក្រហមនិងឈ្ងុយល្អចាបន្តពីខ្ទឹមក្រហមនិងម្ទេសស្រស់របស់ខ្ញុំឡើងឈ្ងុយនិងក្រហមល្អហើយបន្តមកទៀតខ្ញុំលាយគ្រឿងចូលតែម្ដងចាដោយចាក់ទឹកត្រីដាក់ម្សៅស៊ុបដាក់ប្រេងខ្យង ចានៅពេលនេះឃើញថាសាច់គោរបស់ខ្ញុំបានឆ្អិននិងចូលសព្វជាមួយនឹងគ្រឿងបានល្អហើយជាចុងក្រោយខ្ញុំដាក់ម្រះព្រៅចូលនឹងឆាវាចូលឡើងទីបីត្រឡប់ដើម្បីឲ្យម្រះព្រៅរៀងត្រុំបន្តិចបងប្អូនចាបន្តពីខ្ញុំឆាចូលឡើងបួនតាំងត្រឡប់ក្រោយមកឃើញថាម្រះព្រៅរបស់ខ្ញុំបានឆ្អិននិងចូលសព្វជាមួយនឹងគ្រឿងបានល្អហើយជាចុងក្រោយខ្ញុំដាក់ចានរួចជាការស្រេចបងប្អូន ចានៅពេលនេះវិធីឆាសាច់គោជាមួយនឹងម្រះព្រៅរបស់នាងខ្ញុំក៏បានឆ្អិននឹងរួចរាល់ហើយដែរអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនចាំជួបគ្នានៅវីដេអូក្រោយៗទៀត